តោះសួស្តីគ្នាយើងថ្ងៃនេះខ្ញុំធ្វើការមកបង្រៀនអ្នកគ្នាពីរបៀបធ្វើឲ្យ game glitch ចេញ skin មកទៀតឯគ្នាយើងនេះដូចខ្ញុំដាក់ glitch ចេញ skin ហើយមាន V មានស្អីស្អីហ្នឹងណាគ្នាយើងមានអក្សរ Pro មានអក្សរ S អញ្ចឹងទៅសារនេះវា update ថ្មីវាល្អល្អជាងមុនមានរបស់ល្អល្អលេងច្រើនហើយ MM ទៀតគ្នាយើងមើលជាមួយនឹង skin skin ចេញថ្មី skin មិនទាន់នឹងចេញរៀបនឹងចេញអីគឺយើងមានមុនគេមានអីអស់ហើយគ្នាយើងអញ្ចឹងគ្នាយើងធ្វើការមើលខ្ញុំ review skin សិនទៅស្ដាប់ការណែនាំផងខ្ញុំអញ្ចឹងណាគ្នាយើងព្រោះអីបើគ្នាយើងចេះតែមើលឆ្កយឆ្កយនឹងតដាអត់បានហើយគ្នាយើងអញ្ចឹងគ្នាយើងមើលខ្ញុំ review បដើខ្ញុំប្រាប់ពីរបៀបដាក់បដើអញ្ចឹងរបៀបដាក់គ្នាយើងមើលកំសាគ្នាយើងព្រោះអីមានគ្នាយើងក៏ដាក់ខ្វះមុខខ្វះក្រោយច្រើនណាchat មកសួរខ្ញុំខ្ញុំមើលទៅគឺខ្វះកន្លែងនេះមួយកន្លែងនោះមួយអញ្ចឹងទៅហើយមកសួរខ្ញុំឯណាវីដេអូខ្ញុំមានបរិញ្ញាអស់កន្លែងដែលគាត់ធ្វើអត់បានអីចឹងណាគ្នាយើងអញ្ចឹងគ្នាយើងមើលមិនសាទេសុខចិត្តចំណាយ7 8នាទីយើងមើលដល់ចប់ទៅដើម្បីយើងចេះដាក់ឲ្យស្រួលកុំឲ្យយើងមើលពីរដងបាក់ដាក់អញ្ចឹងណាគ្នាយើងអត់យល់ញ៉ៃញ៉ៃពេញហ្នឹងហើយស្រាប់អាហ្នឹងពេជ្រវានេះគឺយើងអាចយកទៅចាប់បានណាគឺយើងយើងអាចយកទៅចាប់បានប៉ុន្តែយើងចាប់អីបើរបស់យើងមានហើយហ្នឹងតែបើយើងចង់ចាប់លេងធ្វើវីដេអូធ្វើអីលេងយើងអាចចាប់ទៅដាក់ TikTok ដាក់អីហ្នឹងដឹងតែល្បីយកល្បីយកមកគ្នាយើងហើយនេះខ្ញុំមើលជាមួយនឹង skin នេះ skin MP skin នេះអីហ្នឹង skin ថ្មីថ្មីបូកចូលមកថែមទៀតវាកាន់តែច្រើនទៅច្រើនទៅហើយអញ្ចឹងដឹងថា mod នេះទៅមុខវា update អីទៀតទេខ្ញុំដឹងតែឥឡូវវា update ល្អល្អខ្លាំងមែនតើអាវប្រែកាយអីហ្នឹងគេមើលឃើញហើយគ្នាយើងអញ្ចឹងវាអែមដែរអញ្ចឹងណាយើង mod តែគេអាចមើលឃើញហើយឥឡូវយើងមកដល់របៀបដាក់ទាំងអស់គ្នាអញ្ចឹងរបៀបដាក់វាអត់មានអីពិបាកទេគ្នាយើងកំពុងមើលវីដេអូខ្ញុំបរៀនគ្នាយើងអញ្ចឹងចុចមកកន្លែងនេះមកហើយឃើញ link កន្លែងនេះមួយហើយចុចយក link ហ្នឹងមកគឺ link Telegram របស់ខ្ញុំគ្នាយើងចេញមកត្រង់បែបហ្នឹងយកអាណាក៏បានដែរ OK ហើយវាមកដល់ Telegram ខ្ញុំហីគ្នាយើងយកលើគេមកវាចេញអញ្ចឹង OK នេះចុចយកលើគេហ្នឹងមកហើយវាមកដល់ក្រុម Telegram ខ្ញុំហីហើយឧទាហរណ៍គ្នាយើងមកដល់អត់មានឃើញអីសោះនេះអត់ឃើញអា link ហ្នឹងគឺយើងឧទាហរណ៍គ្នាយើងមកចេញត្រង់អញ្ចឹង ចាំខ្ញុំ pin ឲ្យហ្មងគ្នាយើងគ្រាន់តែចុចអា link ខាងលើដែលខ្ញុំ pin នេះចុចអាហ្នឹងទៅវានាំមកដល់ហ្មងនេះឃើញអត់ចឹងអត់ហត់ប្រវាក់ប្អូសរើទេគ្នាយើងហើយយើងមុនដំបូងយើងចុចយកលើគេនេះមកនេះអា file ហ្នឹងគ្នាយើងអឺស្អីគេហ្នឹង free server ហ្នឹង free server ខ្ញុំមិនដឹងអានត្រូវអានខុសទេគ្នាយើងចុចហើយគ្នាយើងរកពាក្យអឺ save to file យើងរកពាក្យហ្នឹងមកជួនកាលវានៅកឡោនខាងក្រោមនេះជួនកាលវានៅខាងលើហ្នឹងតាម version ទូរស័ព្ទគ្នាយើងទេពេលដែលយើងចុចចូលមកហើយយើងត្រូវការកលេចមើលខាងលើនេះចុចថយវាមួយមកបើវាមិនទាន់នេះទៀតយើងចុចថយមួយទៀតមកវាមានកឡោនចុចថយពេលចេញមកត្រង់បែបនេះយើងត្រូវការយកពាក្យ on my phone ហើយយើងចុច save ចុច save ខាងលើឆ្វេងអឺស្ដាំដៃចឹងពេលដែលគ្នាយើងចុច save ហើយគ្រាន់តែចេញមកវិញហើយចូលកម្មវិធី file យើងមកគ្នាយើងកម្មវិធី file ហ្នឹងចុចចូលហើយយើងត្រូវមកមើលកន្លែងនេះយើងចុចមកកឡោនខាងឆ្វេងដៃនេះមករកពាក្យដូចខ្ញុំមកគ្នាយើងមើលអក្សរដូចខ្ញុំមកបើចេញត្រង់ខុសខ្ញុំមកហើយយើងចុចថយមួយនេះហើយយើងឃើញអាពាក្យ on my phone នេះនៅកណ្ដាលគេជួនកាលវានៅលើជួនកាលនៅក្រោមអញ្ចឹងទៅសំខាន់ឲ្យតែអក្សរដូចខ្ញុំគ្នាយើងហើយយើងចុចលើ file នេះមួយមក file free server យើងហ្នឹង OK យើងចុចលើវាហើយយើងត្រូវការចូលមកកាន់កម្មវិធី setting យើងនេះមកហើយយើងចូល general បងអូនមកក្រោមយើងរកពាក្យអាកន្លែង VPN នេះគ្នាយើងហ្នឹងគ្នាយើងមើលតាមថាច់ដែលខ្ញុំគូប្រាប់ហ្នឹងមកហើយមើលអក្សរអីដូចខ្ញុំហ្នឹងមកគ្នាយើងនេះអញ្ចឹងយើងចុចពាក្យ install ហើយយើងចុច install មួយទៀតទៅហើយយើងរកពាក្យ install មួយទៀតទៅ OK ហើយយើងចុចថយយើងវិញមួយគ្នាយើងកន្លែងហ្នឹងចុចថយមួយមកខាងលើហ្នឹងចុចថយយើងបងអូនយកលើគេបងអស់នេះគ្នាយើងហើយយកលើគេឲ្យបងអូនទៅយកក្រោមគេទៀតគ្នាយើងអត់មានអីបាក់ទេយកលើហើយយកក្រោមកន្លែងហ្នឹងចំណាំហើយកន្លែងនេះបើអត់តន់បើកចុចបើកវាមួយមកចុចខាងស្ដាំដៃហ្នឹងមក OK ពេលដែលយើងបើកហើយយើងត្រូវការចូល game ដើម្បី copy ID គ្នាយើង copy ID account យើងដើម្បីយកមកដាក់គ្នាយើងចាំបន្តិចសិនទៅខ្ញុំចូល game សិនគ្នាយើងអញ្ចឹងគ្នាយើងត្រូវការ copy មកកុំឲ្យវាខុសបើយើងសរសេរវាអាចនឹងខុសអញ្ចឹងចូលមក copy អញ្ចឹងមកតែបើគ្នាយើងចាំដៃហើយសរសេរក៏អត់អីដែរដូចគ្នាពេល copy ហើយចូលមក Telegram ខ្ញុំហើយយក link កន្លែងនេះចុចចូល link ហ្នឹងមកហើយយើងយកអាក្រោមវានេះគ្នាយើងមើលតាមថាច់ខ្ញុំគូនឹងមកហើយយើងដាក់ ID ចូលកន្លែងហ្នឹងមកបន្ទាប់ពីយើងដាក់ ID ហើយយើងចុចអក្សរ QQ នេះគ្នាយើងហើយចាំវាដើរ3 second សិនទៅហើយយើងយកពាក្យ next នេះមក OK ចាំវាទៀតទៅយើងចុចវាមួយទៀតមកយើងចុចវាតែពីរដងទៀតពេញឯគ្នាយើងកន្លែងហ្នឹង OK យើងចុចមួយទៀតមកឥឡូវបានតែម្ដងទៀតពេញឯគ្នាយើងការចុចវាមួយទៀតមក OK ឥឡូវពេញហើយអត់មានអីបាក់ទេឡាយហ្នឹងហើយគ្នាយើងត្រូវយល់តិចកន្លែងហ្នឹងពេលដែលយើងធ្វើចឹងហើយនេះវាអាចប្រើបាន2ម៉ោងយើងអាចមើលទៅបើអស់ម៉ោងហ្នឹងយើងដាក់ mod លេងកើតហើយតើយើង copy ID game មកចុច line ហ្នឹងម្ដងទៀតតែវាអត់មានអីបាក់ទេគ្នាយើងអាចមើលខ្ញុំធ្វើបានធ្វើ complete ហ្នឹងអញ្ ចឹងតើការមក down QR ក្នុងក្រុម Telegram ខ្ញុំវិញមកអ្នកគ្នាយើងពេលដែលយើងធ្វើឡើងនេះហើយ down QR ហ្នឹងមកយើង down យកមកពេលដែលយើង down ហើយយើងត្រូវការចូលមកកាន់កម្មវិធី Shadow Rocket ហើយ Shadow Rocket ហ្នឹងបើសិនគ្នាយើងអត់មានទេអាចមកជួពីខ្ញុំដើម្បី down យកបាននេះយើងខ្ញុំមាន Apple ID ដើម្បី down អញ្ចឹងណាគ្នាយើងហើយគ្នាយើងមិនបាច់ភ័យរឿងប៉ះពាល់ដល់ iCloud ទេព្រោះអី Apple ID របស់ខ្ញុំគឺវាផ្ទាល់ខ្លួនអត់មានបញ្ហាប៉ះពាល់ដល់ iCloud ទេឥឡូវយើងកុំនិយាយច្រើនយើងមកមើលរបៀបដាក់វិញអញ្ចឹងណាគ្នាយើងពេលដែលយើង down QR ហើយយើងចុចមកកន្លែងនេះខាងឆ្វេងដៃលើគេហ្នឹងកន្លែងដាក់ QR ហើយយើងចុចអាខាងស្ដាំដៃលើគេគ្នាយើងហើយដាក់ QR ហ្នឹងចូលមកគ្នាយើង OK ដាក់ហើយវាចេញនេះមកនេះចេញ VPN ផនខ្ញុំមកនេះ M1 mode IS ហ្នឹងគ្នាយើងចុចបើកវាមកបើកហើយធ្វើការចូលកាន់ game Free Fire មកយើងដាក់លើ Free Fire ណាក៏បានដែរគ្នាយើងដាក់បានទាំងពីរ Free Fire Max Free Fire ធម្មតាដាក់បានទាំងអស់ហើយគ្នាយើងធ្វើការចាំវាបន្តិចសិនទៅចាំវាដើរសិនតែបើសិនជាគ្នាយើងចាំវាយូរហើយវានៅតែអត់ដើរអត់អីអាហ្នឹងគឺវា update mode ទេគ្នាយើងគ្រាន់តែចាំវាទៅ1ម៉ោង2ម៉ោងក្រោយចាំបើក VPN ចូលម្ដងទៀតចឹងណាគ្នាយើងឥឡូវវាមិនទាន់ហើយ100%ទេពេលមកដល់កន្លែងហ្នឹងយើងត្រូវការចេញទៅបិទ VPN វិញសិនយើងបិទ VPN វិញ OK បិទមកបិទឲ្យចូលទៅវិញទៅគ្នាយើងចូលទៅវិញហើយចុចលើវាមួយមកវាចូលឲ្យឯងតែប៉ុណ្្នឹងវាចេញមកចេញអីមកគ្នាយើងអញ្ចឹងគឺខ្ញុំខំតែគ្នាយើងមើលមកដល់កន្លែងហ្នឹងគឺដាក់បានទាំងអស់គ្នាព្រោះអីដូចខ្ញុំប្រាប់ដើមវីដេអូអញ្ចឹងបើសិនគ្នាយើងមើលសារដឹងតែឥណ្ឌាហ្មងគ្នាយើងគឺដឹងតែដាក់បានហ្មង100%បើសិនមើលសារហើយយើងមកមើល skin មើលអីទៅនេះគ្នាយើងអាចមើលជាមួយនឹង skin បានគឺទៅកប់ស្រីយកកប់ស្រីយកហ្មង skin ចង់បាន skin អីយកទៅលេងប៉ុន្តែវាសោកស្ដាយតិចគេមើលអាវអត់ឃើញគ្នាយើងមើលឃើញតែ style រាំទេហើយបើអាវមើលឃើញអាវប្រែកាយគ្នាយើងហើយបើចង់ឲ្យមើលឃើញទៅមកទាំងអាវទាំងអីតួអ្នកដាក់ម៉ូតដូចគ្នាដាក់ម៉ូតនឹងដូចគ្នាទៅមើលឃើញហើយ